នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីនៅក្នុងការគ្រប់គ្រងការចាយវាយនិងក្បួនប្រាំពីរយ៉ាងដែលនៅក្នុងសៀវភៅអ្នកមានបំផុតនៅក្នុងបាប៊ីឡនដែលជាវិធីសន្សំប្រាក់រួចបង្កើតប្រាក់ដែលសន្សំនោះឲ្យទៅជាទ្រព្យសម្បត្តិ សួស្តីខ្ញុំនិវត្តស្វាគមន៍មកកាន់រីវីលហៅធូដែលយើងនិយាយអំពីវិធីធ្វើអ្វីគ្រប់យ៉ាងប្រសិនបើបងប្អូនជាអ្នកថ្មីសូមចុចសាប់ស្ក្រាយរួចចុចលើរូបបណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូថ្មីៗអ្នកទើបចេញធ្វើការច្បាស់ជាដឹងហើយថាប្រាក់ខែតិចតួចនៅឡើយខ្លះចាយមិនក្រាន់ខ្លះអាចដាច់លុយនៅចុងខែទៀតអញ្ចឹងតើគួរគ្រប់គ្រងការចាយវាយដូចម្ដេច នេះគឺជាគន្លឹះ4យ៉ាងដើម្បីគ្រប់គ្រងការចាយវាយ1ត្រូវមានទំនួលខុសត្រូវនៅក្នុងការបង់ថ្លៃចំណាយផ្សេងៗពេលនេះអ្នកមានទំនួលខុសត្រូវនៅក្នុងការបង់ថ្លៃចំណាយចាំបាច់ផ្សេងៗដូចជាថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងចំណាយលើការធ្វើដំណើរប្រចាំថ្ងៃថ្លៃសាំងជាដើមដូចនេះអ្នកគួរត្រៀមថវិកាទុកខ្លះសម្រាប់ចាយទាំងនោះជាមុនសិន សម្រាប់ចាយវាយទៅលើការចំណាយផ្សេងទៀតទី 2 ចំណាយលើតម្រូវការជាជាងការចង់បាន spend on need rather than want ពេលនេះអ្វីៗលែងដូចមុនហើយមិនមែនចេះតែចង់បានអីបានដឹងទេដូចនេះការកាត់បន្ថយការចំណាយលើរបស់ brand ឬរបស់ដែលយើងចង់បានតែមិនចាំបាច់ខ្លះទើបប្រសើរ ឧទាហរណ៍សូមបីការផ្លាស់ប្ដូរពីការញ៉ាំកាហ្វេប្រេនមកញ៉ាំកាហ្វេកញ្ចប់ឬក៏ឆុងញ៉ាំនៅផ្ទះជំនួសវិញវានឹងជួយសន្សំសំចៃអ្នកបានគួរសមយ៉ាងទៀតអ្នកគួររៀនចាយវាយត្បិតត្បៀតសន្សំសំចៃដូចជាផ្លាស់ប្ដូរពីការញ៉ាំបាយក្រៅមកញ៉ាំបាយផ្ទះវិញជាដើមលើសពីនេះបន្ទាប់ពីកាត់បន្ថយចំណាយហើយអ្នកអាចសល់ប្រាក់សន្សំផងក៏ថាបាន ទី3រៀបចំផែនការចំណូលចំណាយ have a budget plan ប៉ុន្តែក៏មិនប្រកាសថាអ្នកត្រូវតែចាយត្បិតត្បៀតឬញ៉ាំអាហារផ្ទះរហូតដែរបើអ្នកមានផែនការចំណូលចំណាយនោះគឺកាន់តែល្អព្រោះអ្នកនឹងអាចគ្រប់គ្រងការចំណាយចាយវាយរបស់អ្នកឲ្យសមមាត្រទៅនឹងចំណូលប្រចាំខែរបស់អ្នកផង ផែនការចំណូលចំណាយមានន័យថាអ្នកគួរកត់ត្រាចំណូលនិងចំណាយប្រចាំខែរបស់អ្នកនោះអ្នកនឹងអាចកត់សម្គាល់ថាចំណាយណាដែលអ្នកអាចកាត់បន្ថយបាននិងអាចសល់លុយសន្សំបានឬទេទី4ប្រើវិធីសាស្ត្រចាត់ចែងលុយ 50/30/20 វិធី50/30/20ជាវិធីបែងចែកការចាយវាយទៅតាមប្រាក់ចំណូលរបស់អ្នក ទី1គឺយើងកំណត់ 50% នៃប្រាក់ចំណូលដែលយើងអាចចាយលើរបស់ដែលត្រូវការដែលខ្វះមិនបានដូចជាថ្លៃទឹកថ្លៃភ្លើងថ្លៃម្ហូបអាហារប្រចាំខែនិងការចំណាយដែលចាំបាច់ផ្សេងទៀតរីឯ 30% នៃប្រាក់ចំណូលទៀតយើងអាចកំណត់វាទុកចាយទៅលើការចង់បានដូចជា shopping ដូចជាការញ៉ាំកាហ្វេញ៉ាំស៊ូស៊ីពេលខាងពេលទៅក្រៅជួបជុំមិត្តភក្តិជាដើម ចំណាយឯ20%ចុងក្រោយគឺយើងទុកសន្សំសម្រាប់គោលដៅដទៃទៀតឬនៅពេលមានអាសន្នអ្វីមួយនៅក្នុងសៀវភៅ The Richest Man in Babylon អ្នកមានបំផុតនៅទីក្រុងបាប៊ីឡូនក៏បាននិយាយអំពីរូបមន្ត7យ៉ាងផងដែរដើម្បីព្យាបាលជំងឺស្កាបូបស្កមឲ្យកាបូបនោះប៉ោងឡើងតើរូបមន្ត7យ៉ាងនោះមានអ្វីខ្លះរូបមន្ត1 សន្សំប្រាក់10%នៃចំណូលរបស់អ្នកឬលើសពីនេះគឺត្រូវដាក់សន្សំឧទាហរណ៍បើអ្នកមានចំណូល 1000 ដុល្លារអ្នកត្រូវដក 100 ដុល្លារយកមកសន្សំរូបមន្ត2គ្រប់គ្រងលើការចំណាយគឺអ្នកត្រូវចំណាយទៅលើរបស់អ្វីដែលចាំបាច់ចាយទៅលើការកំសាន្តនិងបំពេញតម្រូវការផ្សេងទៀតប៉ុន្តែមិនឲ្យលើស 90% នៃចំណូលឡើយ ធ្វើដូចនេះអ្នកនឹងមានលុយមិនដាច់ពីកាបូបឡើយទី3ត្រូវយកលុយ 10% ដែលអ្នកបានដកសន្សំទុកក្នុងរូបមន្ត1នោះទៅប្រើប្រាស់នៅក្នុងការបណ្ដាក់ទុនឬការវិនិយោគផ្សេងៗដើម្បីឲ្យលុយនោះកើតកូនកើតចៅ
Bề nông lươi nâng châu nè nèn cả bốp nẹ chì mình khán. Rút bộ môn tì buồn, trâu chè ca bia trọp xâm bắt gom ơi bắt bọn. Trâu pra ở nơi khăn ông ca viên dục nè đài miên sử vật tập hiểm. Thì prèm, trâu miên tiền nâng tì xa nạ nơi ạ chân trái. Bạp nê đầm bay miên sử thê rập hiếp nơi khăn ông chì vất nghề sử ruộng nơi khăn ông ca rốt châm nô phong đài. Rút bộ môn tì prèm mùi, trâu chè rịp chom tốc prạng xâm rạp chạy vì nơi bật cung nơi thay khao rưu bê khuôn chả tử. Đầm bay ai cả bộp rồi bỏ nẹ miền lươi rồi hô tuộc chả tử cả đòi. Rút bộ môn tì prạm pì bóng cán xa mặt phép rốc chùm nấu. Miền này tha nẹ trâu rin chùm nít bằng thay mì lươi chùm nít để nẹ miền sạp nơi bê nít đầm bay bóng cán chùm đô rồi bỏ nẹ ảo bàn căn thị trấn chẳng đi. Tiếng này cứ chia rút bộ môn phạm bí nơi khăn ông đầy nơi khăn ông sử phẩu nẹ miên bộ phát nơi Babylon. Phật sân bộ bộ ôn đang ở khăn nhịt phở bàn. Cả bộ lùi bộ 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 ôn nâng miên lùi bình bình mình đánh cho lại. Ta bộ bộ ôn bộ mẹ nẹ đầy bàn thu lọp an sử phẩu nẹ miên bộ phát nơi Babylon. Hay bảo bản toàn bàn an ai từ rộng tình bàn nơi lưu tìm xa nơi bật nàng kia nơi nẹ bàn. Ta bộ bộ bàn an sử phẩu nơi hà nơi anh nhạc được chống đăng phóng rồi cùng mất nơi gạc rộng. Phần sân bảo bọn bọn chơi trên video này xong chọc like mũi hay chạy đồng lệch từ mật phẹt bảo bọn bọn đọc này. Ở quân xâm rạp cả tổ sản á, chụp hình như video lực rồi.